ហើយយើងទៅតាមបន្តសាច់រឿងយើងជាបន្តទៀតហើយមិនចូលទៅសាច់រឿងគ្នាយើងកុំភ្លេចជួយ donate ខ្ញុំម្នាក់មួយផងហើយឈ្មោះអ្នក donate ខ្ញុំនឹងដាក់នៅវីដេអូក្រោយហើយអរគុណសម្រាប់ការ donate ចាប់ផ្ដើមសាច់រឿងរបស់យើងគឺពួកគេធ្វើការធ្វើដំណើរទៅទីក្រុងមួយគេឲ្យឈ្មោះថាយូបាលូហ្វីរបស់យើងគាត់បានជីអូតរត់ឡើងលឿនតែម្ដងគឺគាត់រត់លឿនខ្លាំងមែនតើហើយវីគឺគាត់រត់ជីលើបកួយមិនបកួយច្រឡំអានឹងសត្វអីទេទៅអស់ពួកគេបានសម្លាប់សត្វនឹងបានវាស្តៀងបកួយចឹងហៅបកួយសិនទៅមកអាសត្វបកួយហ្នឹងគឺវាចង់ខំអេសតែអេសគាត់ចូលទៅក្នុងមាត់អាបកួយហ្នឹងហើយប្រើភ្លើងដុតអាបកួយហ្នឹងងាប់បាត់ទៅមកយកបកួយហ្នឹងយកមកស៊ីទៅមកគឺពួកគេគឺធ្វើការដើម្បីទៅទីក្រុងយូបាហើយផ្លូវអេសជាមួយនឹងលូហ្វីទៅជាមួយគ្នាចឹងទៅគាត់ទៅរួមគ្នាជាមួយក្រុមរបស់លូហ្វីតែម្ដងទៅព្រោះនៅជាមួយគ្នាដែរហ្នឹងផ្លូវទៅមួយគ្នាទៅមកគឺអេរបស់យើងគឺគាត់ត្រូវបែកផ្លូវហើយគឺគាត់ផ្លូវជួបគ្នាតែប៉ុណ្្នឹងទេហើយគាត់បានគោលក្តាស់មួយឲ្យទៅកាន់លូហ្វីក្តាស់ហ្នឹងគឺមានន័យថាបើគាត់នឹងប្រាប់ថាគាត់នឹងបើសិនជាក្តាស់នឹងរត់ឆេះគឺមានន័យថាស្លាប់ហើយបាទគឺគាត់ឈិតស្លាប់ទៅមកពួកគេធ្វើការធ្វើដំណើរបន្តទៀតពេលនោះពួកគេមើលពីចម្ងាយគឺឃើញអ្វីមួយយ៉ាងពិតជាប្លែកខ្លាំងមែនទែនទៅមកគឺគេបានធ្វើការធ្វើដំណើរទៅទីក្រុងគឺបានខ្ទេចអស់លីងហើយគឺមានតាម្នាក់គឺគាត់កំពុងតែជីកគឺគាត់តស៊ូជីកខ្លាំងមែនទែនគឺគាត់ខំប្រឹងជីកដើម្បីរកទឹកព្រោះគាត់ឃ្លានទឹកណាស់បាទព្រោះនៅទីក្រុងគឺគ្មានទឹកទាល់តែសោះគាត់បានឡើងទៅលើគាត់ឆ្ងល់ថាអ្នកណាគេទៅពេលគាត់មើលទៅគឺព្រះនាងវីគឺគាត់ធ្លាប់ស្គាល់ព្រះនាងវីកាលពីមុនគឺកាលព្រះនាងវីនៅពីតូចត្រូចឆ្មាទៅមកគឺគេការនិយាយពីក្រុមចៅគូសាមិនដឹងគឺក្រុមចៅគូសាគឺគាត់បានងើបឡើងទៅមកគឺពួកគេការចូលទៅក្រោមដើម្បីជួយជីកលោកតាតែលូហ្វីគឺគាត់សាហាវខ្លាំងមែនទែនគឺគាត់ជីកដាក់ចូលចន្លោះលោកតាតែម្ដងគឺគាត់ចេញមកធ្វើបាបលោកតាទៅមកគឺលូហ្វីយើងជីកហត់ពេកគាត់ក៏បានដេកលក់បាត់ទៅយើងមកមើលក្រកដៃគឺគាត់បានជួបជុំជាមួយនឹងគ្នារបស់គាត់គឺកំពើក្រកដៃគឺគាត់និយាយរឿងបន្តិចបន្តួចប្រាប់គ្នាយើងដើម្បីឲ្យទៅចាប់ការក្រុមលូហ្វីជាមួយនឹងមួយទៀតគឺទៅអុកលុកនគរព្រះនាងវីគឺគាត់បានបិទផ្លាកនេះដើម្បីឲ្យពួកគេទៅដេញចាប់ក្រុមលូហ្វីជាមួយព្រះនាងវីតែម្ដងទៅក្រកដៃគឺគាត់បាននិយាយចឹងតែគឺ Mr. Street គឺហាក់បីដូចជាជំទាស់មិនដឹងទេតែត្រូវបានក្រកដៃគឺគាត់ចាប់ឲ្យកពើគាត់ស៊ីតែម្ដងព្រោះគឺគាត់ធុញខ្លាំងតែព្រោះ Mr. Street គឺគាត់និយាយទៅរាយពេកមកពួកគេធ្វើដំណើរទៅតទៀតពួកគេបានមកដល់ព្រះរាជាអាឡាបាស្កាឲ្យដឹងគឺខ្ញុំអត់ដឹងដូចគ្នាទេតែមកយើងស្កាគឺគាត់បានផឹកទឹកគឺគាត់បានជួយឈ្ងុយក្រកដៃទៅមកគាត់ក៏ព្រុសទឹកដាក់មុខក្រកដៃទៅមកគាត់ក៏លីទឹករត់ព្រោះក្តៅពេកគាត់បានលីទឹករត់ហិហក់រត់ទៅហើយគឺគាត់បានតស៊ូរត់ខ្លាំងមែនទែនគឺលូហ្វីរបស់យើងគឺគាត់អែមគាត់តស៊ូរត់ទៅមកគឺគាត់បានហក់ឡើងទៅគឺគាត់បានឃើញជាមួយនឹងកពើនៅកកពើក្រកដៃក៏បានចាប់គាត់ជាប់នឹកមកបបោងខ្លួនគាត់ទៅមកគឺលូហ្វីរបស់យើងគឺគាត់រត់ទៅតទៀតគាត់ក៏បានមកដល់កន្លែងលបែងមួយគឺក្រកដៃគឺSmoker ច្រឡំក្រកដៃគឺ Smoker គេនឹងចាប់គាត់រហូតតែម្ដងបាទគឺពេលនេះគឺពួកគេបានមកដល់បន្ទប់ VIP ឯបាទតមកគឺក្រុម Luffy ជាមួយនឹងSmoker គឺគាត់បានធ្លាក់ចូលក្នុងនឹងទាំងអស់ពេលនោះគឺ Luffy របស់យើងគឺគាត់សែតខ្លាំងតែត្រូវក្រកដៃគឺដាក់មកដបងទោះបីជាប់ក្នុងគុកយ៉ាងណាក៏ក្រកដៃគឺមិនភ្លេចទេគឺចាប់ Luffy ឲ្យបានហើយពួកគេគឺបាននិយាយគ្នាពីនេះពីនោះរឿងបន្តិចបន្តួចក្រកដៃគឺគាត់បានធ្វើមុខខឹងតែម្ដងបាទSmoker ខ្ញុំច្រឡំក្រកដៃលើជក់មកក្រកដៃអធិស្ឋានផងខ្ញុំហៅឈ្មោះតួអង្គព្រោះខ្ញុំច្រឡំនោះក្រកដៃស៊ីនគឺគាត់បានចេញមកហើយបាទគឺក្រកដៃគឺជួបគ្នាជាមួយ Smoker គឺពួកគេគឺបាននិយាយគ្នាគឺបែបឌឺដងគ្នាគឺចង់ទៅវាយគ្នាទេតែមួយនៅក្នុងគុកមួយនៅក្រៅគុកចឹងទៅគឺយ៉ាប់តែម្ដងព្រះនាងវីត្រូវគេវាយឡើងទូកសាច់តែម្ដងបាទគឺក្រុមពួក BW គឺវាយហើយបាទគឺវាគឺមានឈ្មោះថា Pell
ផែឡើងគឺជាទាហានរបស់ព្រះនាងវីវីតាំងពីតូចក្រូចឆ្មាល្អិតបាតជើងក្រហមមកម្លេះបាទពួកគេដើម្បីធ្វើការប្រយុទ្ធគឺគាត់គឺជាសត្វអីសន្ត្រីចង់ភ្លេចឈ្មោះសន្ត្រីជាស្រ័យផងខ្ញុំភ្លេចឈ្មោះសត្វទៅមកគឺ Robin គឺគាត់បានមកទៅមកគឺចាក់ទម្លុកជាមួយនឹងព្រះនាងវីវីតែម្ដងពួកផែគឺខឹងខ្លាំងមែនតើបាទផែក៏បានការដើម្បីទៅសម្លាប់ Robin តែត្រូវបានបញ្ចប់ហើយអ្នកខ្ញុំភ្លេចជួយទៅណែឲ្យខ្ញុំផងដើម្បីខ្ញុំមានកន្លងចិត្តធ្វើវីដេអូជាបន្តទៀតហើយរឿងរបស់យើងត្រូវបានចប់អ្នកគ្នាចាំមើលរឿងនៅថ្ងៃស្អែកទៀតយើងស្កាតតភាគទៀតយើងបន្តភាគនៅថ្ងៃស្អែកទៀតយើងមានតែប៉ុណ្្នេះបាយបាយ